ជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការធ្វើជ្រក់ត្រសក់និងទឹកត្រីបុកជាមួយខ្ញីសម្រាប់ញ៉ាំជាមួយបាយសាច់ជ្រូកឬក៏បាយសាច់មាន់ដូច្នេះសូមតាមដានវិធីធ្វើទាំងអស់គ្នាដំបូងយើងត្រូវហាន់ការ៉ុតឲ្យបានស្ដើងស្ដើងការ៉ុតនេះយើងអាចកាត់វាឲ្យចេញជារាងផ្កាឬក៏ជារាងអ្វីផ្សេងទៀតតាមចំណង់ចំណូលចិត្តរបស់យើងហើយសម្រាប់ជ្រក់ត្រសក់នេះខ្ញុំប្រើការ៉ុតតែពាក់កណ្ដាលប៉ុណ្ណោះបន្ទាប់មកទៀតយើងក៏ត្រូវហាន់ឆៃថាវឲ្យបានស្ដើងស្ដើងផងដែរយើងត្រូវហាន់បន្លែទាំងអស់ឲ្យរាងស្ដើងស្ដើងបន្តិចដើម្បីឲ្យវាងាយចូលជាតិគ្នាក្រោយមកត្រូវហាន់ត្រសក់ជារាងចង្វាមូលហើយមានប្រវែងប្រហែលជា2ថ្នាំងដៃហើយខ្ញុំហាន់ការ៉ុតជាសរសៃសរសៃថែមពីលើទៀតដើម្បីឲ្យជ្រក់មានពណ៌ស្អាតជាងហាន់ម្ទេសស្ដើងៗហើយសម្រាប់ម្ទេសនេះយើងចង់ដាក់ក៏បានអត់ដាក់ក៏បានដែរតាមចំណង់ចំណូលចិត្តក្រោយមកទៀតយើងត្រូវហាន់ខ្ទឹមសនិងខ្ទឹមក្រហមឲ្យបានស្ដើងៗដូចគ្នាដែរខ្ទឹមសនេះខ្ញុំប្រើចំនួន4កំពឹសហើយខ្ទឹមក្រហមក៏ដូចគ្នាគឺខ្ញុំប្រើចំនួន4កំពឹសដែរឥឡូវយើងត្រូវធ្វើគ្រឿងសម្រាប់ជ្រក់បន្លែយើងដាក់ទឹកត្រីចំនួន4ស្លាបព្រាបាយទឹកខ្មេះចំនួន4ស្លាបព្រាបាយហើយទឹកធម្មតាចំនួន4ស្លាបព្រាបាយដែរដាក់ស្ករចំនួន2ស្លាបព្រាបាយកូរគ្រឿងទាំងអស់ឲ្យចូលគ្នាល្អរហូតទាល់តែស្កររលាយអស់សម្រាប់គ្រឿងទឹកគឺយើងត្រូវវាល់ឲ្យស្មើស្មើគ្នាទាំងអស់ចុងក្រោយត្រូវដាក់ខ្ទឹមសនិងខ្ទឹមក្រហមដែលយើងបានហាន់បាញ់មិញដាក់វាចូលហើយកូរចូលគ្នាឲ្យសព្វនិងទុករយៈពេល5នាទីយើងទុកអញ្ចឹងដើម្បីកុំឲ្យខ្ទឹមសមានក្លិនឆួលខ្លាំងពេក4ទៅ5នាទីក្រោយមកយើងចាក់គ្រឿងទាំងអស់ដែលយើងបានលាយបាញ់មិញចូលទៅក្នុងបន្លែហើយច្របល់វាឲ្យសព្វហើយដោយសារតែខ្ញុំហាន់ការ៉ុតហើយនឹងចៃថាវស្ដើងស្ដើងអញ្ចឹងខ្ញុំអត់ច្របាច់វាជាមួយអំបិលមុនទេគ្រាន់តែលាយវាជាមួយគ្រឿងដែលយើងបានធ្វើហ្នឹងតែមួយផ្លែគឺវាទន់ចូលជាតិគ្នាល្អហើយតែប៉ុណ្ណឹងគឺជាការរួចស្រេចឥឡូវខ្ញុំនឹងធ្វើទឹកត្រីបុកជាមួយនឹងខ្ញីគ្រឿងផ្សំគឺអត់មានច្រើនទេដំបូងយើងត្រូវការម្ទេសយើងហាន់ម្ទេសឲ្យរាងតូចៗបន្តិចក្រោយមកទៀតយើងត្រូវហាន់ខ្ញីខ្ញីនេះប្រហែលជាប៉ុនមេដៃក្រោយហាន់ទៅប្រហែលជា1ឬក៏2ស្លាបព្រាបាយក្រោយមកទៀតយើងត្រូវដំខ្ទឹមសឲ្យរាងបែកបន្តិចហើយហាន់វាអ
ឥឡូវយើងចាប់ផ្ដើមលាយគ្រឿងដោយដាក់ទឹកត្រី4ស្លាបព្រាបាយទឹកខ្មេះ4ស្លាបព្រាបាយទឹកធម្មតា4ស្លាបព្រាបាយហើយស្ករស2ស្លាបព្រាបាយបើបងប្អូនចង់ប្រើក្រូចឆ្មារជំនួសទឹកខ្មេះក៏ល្អដែរបន្ទាប់មកទៀតយើងត្រូវដាក់គ្រឿងដែលយើងបានហាន់បាញ់មិញមានម្ទេសខ្ទឹមសហើយនិងខ្ញីចាក់ចូលទាំងអស់ហើយចុងក្រោយគឺក្រឡុកវាម៉ត់តែប៉ុណ្ណឹងគឺជាការស្រេចអរគុណសម្រាប់ការទស្សនាវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូននឹងជួយ click like និង subscribe channel របស់ខ្ញុំបើសិនបើមានយោបល់សូមសរសេរនៅក្នុង comment section ខាងក្រោមហើយជួបគ្នានៅ clip video ក្រោយទៀតជម្រាបលា